អូខេសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចែកនៅទាក់ទងទៅនឹងការរបៀបដែលយើងអាចបើកគណនីក្នុងប្រើប្រាស់ជាមួយនឹង broker Altima ដោយខ្លួនឯងអញ្ចឹងណាអញ្ចឹងទាក់ទងទៅនឹងរបៀបដែលបើកកើត account គឺអ្នកគ្នាអាចយក referral link នេះតាមរយៈពួកយើងបានដោយសារអីអ្នកគ្នាពេលអ្នកគ្នា register តាមរយៈ link នេះអ្នកគ្នាទទួលបានថាប្រយោជន៍ផ្សេងផ្សេងទាក់ទងទៅនឹង cashback ក៏ដូចជា promotion ផ្សេងៗពីពួកយើងហើយក៏ដូចជាការ support គ្រប់ពេលដែលមានបញ្ហាកណនីផ្សេងផ្សេងតាក់ទងទៅនឹងការដកលុយផ្សេងៗគឺយើងអាច contact ទៅកាន់ broker បានលឿនអញ្ចឹងណាតាក់ទងទៅនឹង link ទាំងអស់នេះអញ្ចឹងចង់បង្កើត account គ្រាន់តែចូលធ្វើការ click link នេះមក copy link នេះមកហើយយើង pass ទៅក្នុង browser ណាមួយដែលយើងចង់ប្រើប្រាស់អញ្ចឹងណាអញ្ចឹងខ្ញុំចូលមកក្នុងនេះហើយខ្ញុំ pass link ហ្នឹងហើយមើលកន្ទុយរបស់ខ្ញុំអញ្ចឹងណាអញ្ចឹងយើងចូល line ហ្នឹងមកដើម្បីបង្កើត account អញ្ចឹងទីមួយនឹងត្រូវវាយវា Gmail ណា Gmail ដែលយើងមានហ្នឹងខ្ញុំបាន copy ហើយខ្ញុំ pass ចូលអញ្ចឹងណាអូខេអញ្ចឹងខ្ញុំធ្វើការ pass Gmail ចូលហើយយើងចុចពាក្យ send request code អញ្ចឹងយើងនឹងចាំកូដដាក់មកហើយយើងធ្វើការដាក់ password យើងដាក់បែបណាក៏ដោយដាក់អក្សរធំទៅមើលតាមការណែនាំរបស់គេនេះមានអក្សរធំមានអក្សរតូចអញ្ចឹងខ្ញុំឧទាហរណ៍ហ្នឹងទៅអឺសម្រាប់ account នេះយើងដាក់ symbol ប៉ុណ្ណឹងទៅហើយនេះហើយយើង copy ទៅលើ referral code ណាដែលមាននៅក្នុងហ្នឹងមកអូខេ edit មកទៅអ្នកនេះអាចទៅសេដៃក៏បានដែរយើង copy code ហ្នឹងមកដើម្បីយកមកដាក់ត្រូវ make sure ថាយើងបង្កើតនៅក្នុង referral ហ្នឹងទៅដើម្បីមានបញ្ហាផ្សេងយើងងាយស្រួលក្នុងការដោះស្រាយអញ្ចឹងខ្ញុំបានកូដហ្នឹងគឺ919 365អញ្ចឹងប៉ុណ្្នឹងមកយើងចុចពាក្យថា create account ណាអញ្ចឹងយើងខ្ញុំអត់ស្ទើរលើ browser ទេអញ្ចឹងយើងមានប៉ុណ្ណឹងអូខេអញ្ចឹងតាក់ទងដល់កន្លែងនេះយើងត្រូវបំពេញអត្តសញ្ញាណរបស់យើងដើម្បីធ្វើការverify តាក់ទងទៅនឹងID របស់យើងអញ្ចឹងណាអញ្ចឹងខ្ញុំសូមវាយបញ្ចូល ID របស់គាត់បន្ទាប់មកយើង select យក page របស់គាត់ហើយជាមួយនឹងថ្ងៃខែឆ្នាំកំណើតដើម្បីឲ្យផ្ទុកទៀងផ្ទាត់ជាមួយនឹងឯកសារទៅវាត្រូវគ្នាពេលយើង upload ID card តាក់ទងដាក់ញ៉ាំបានអញ្ចឹងណាចំណុចបន្តទៀតគឺយើងធ្វើការបំពេញតាក់ទងទៅនឹងលេខទូរស័ព្ទដើម្បី verify account ខ្ញុំសូមវាយទៅនេះទៅព្រោះ copy ទៅវាអត់ដើរអូខេមកដល់ចំណុចនេះយើងធ្វើការចុចពាក្យថា next បន្តមកយើងយក account ពេលព្រមៗគឺធ្វើការបង្កើត account standard ហើយ standard account យកប្រភេទ US ដុល្លារហ្នឹងហើយយើង create ទៅលើ term condition ហ្នឹងនេះចូលអានក៏បានតែតទៅនឹងអ្វីផ្សេងៗហ្នឹងអញ្ចឹងណាតែខ្ញុំបានហើយធ្វើការ create បន្តមកទៀតយក deposit ដល់និង ID verify អញ្ចឹងយើងធ្វើការ upload ID card យើងសិនណាដើម្បីធ្វើការ verify account ជិះពាក្យ continue មកអញ្ចឹងយើងផ្ទៀងផ្ទាត់ឈ្មោះម្ដងទៀតជាមួយនឹងតកូលអីផ្សេងៗហ្នឹងគឺឲ្យត្រូវគ្នាទៅហើយជាមួយថ្ងៃខាងចំណើតយើងជួយពាក្យថា continue មក continue ហើយយើងយកពាក្យ ID card អូខេអញ្ចឹងដោយសារតែខ្ញុំខ្វះឯកសារមួយខ្ញុំត្រូវការអឺ down ឯកសារមួយថែមទៀតអញ្ចឹងត្រង់នេះយើងត្រូវមានផ្ទាំងខាងមុខផងនិងផ្ទាំងខាងក្រោយផងអញ្ចឹងណាចឹងខ្ញុំសុំ save ទៅយើងបាន2ផ្ទាំងហ្នឹងដើម្បីធ្វើការ upload ចូលអញ្ចឹងយើងចូលមក browser យើងដដែលមកហើយធ្វើការ upload file របស់យើងមានខាងមុខនិងខាងក្រោយអញ្ចឹងយក desktop នេះខាងមុខយើង upload ចូលទៅហើយនេះនៅខាងក្រៅរបស់វាអូខេបន្ទាប់ពីយើង upload ហើយយើងនឹងធ្វើការចុចអូខេអញ្ចឹងយើង upload ម្ដងទៀតទៅប្រហែលជាអាចនឹងវាអត់សូវច្បាស់អញ្ចឹងណាបើ upload ពី3ដងអត់ចូលទេយើងអាចធ្វើការថតឡើងវិញតាក់ទងឯកសាររបស់យើងវាបើសិនជាវាអត់ច្បាស់អញ្ចឹងវាអាចនឹងវារៀងថ្មីហើយយើងថតទៅរៀងចាំងអញ្ចឹងយើង upload ទៅបើអត់ដើរទេយើងធ្វើការ upload ថតសារថ្មីអញ្ចឹងណាអញ្ចឹងវាធ្វើការ check verify ហើយ information account របស់យើងថាវាត្រូវឬមួយក៏អត់ករណីយើងឧទាហរណ៍យើងដាក់ឈ្មោះខ្លួនឯងអញ្ចឹងប៉ុន្តែយើងយកដាក់មិនផ្សេងក៏វាអត់ឲ្យដែរអញ្ចឹងសំខាន់ឲ្យតែវាផ្គូផ្គងជាមួយនឹងឈ្មោះរបស់យើងជាមួយថ្ងៃខាងចរិតត្រូវគឺវា verify អូខេហើយ
អូខេអញ្ចឹងកន្លែងនេះ profile យើងត្រូវបាន verify ហើយអញ្ចឹងយើងចុចខ្វែងមកអូខេអញ្ចឹងសម្រាប់កន្លែងនេះគឺការបង្កើត account គឺមានលក្ខណៈបែបហ្នឹងសម្រាប់account trading អញ្ចឹងណាអញ្ចឹងមកដល់កន្លែងនេះយើងធ្វើការបាននៅ MT5 ហើយដើម្បី log in នៅក្នុង app ដូចជាយើងត្រូវទទួលបាន Gmail មួយផ្ញើមកយើងហើយយើងអាចធ្វើការយក Gmail យកទៅ log in នៅក្នុង account ទៅ MT5 ទៅយើងអាចធ្វើការ trade បានហើយយើងអាចធ្វើការ change តាក់ទងទៅនឹង leverage ក៏បានក្នុងនេះអញ្ចឹងណាអញ្ចឹងយើងចង់ប្រើប្រមាណក៏បានដែរសម្រាប់ account trade អាច1ដុល្លារ1លើ2000ក៏បានដែរហើយមួយទៀតយើងអាច change password នេះបើគ្នាករណីអត់មាន Gmail ផ្ញើទេអ្នកគ្នាអាចចុចលើនេះ change password ទៅបើស្អិនជាអត់មាន current password នេះទេយើងគ្នាអាច change MT5 password តាមរយៈ forgot password អញ្ចឹងប៉ុណ្្នឹងទៅវានឹងអាចផ្លាស់ប្ដូរបានហើយ